ងនៅចំពោះមុខអ្នកសារព័ត៌មានជាតិ 75,000 នាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានមានប្រសាសន៍ស្នើឲ្យអ្នកសារព័ត៌មានចូលរួមផ្សាយព័ត៌មានរីកគុណដើម្បីស្ថាបនាទាំងកម្រិតបញ្ហានយោបាយទាំងស្ថាប័ននិងបុគ្គលការមានប្រសាសន៍បែបនេះរបស់ប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងនៅប្រឡប់ថ្ងៃទី11ខែមករាឆ្នាំ2019នៅក្នុងឱកាសដែលសម្ដេចតេជោបានផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់ជួបសំណេះសំណាលនិងពិសារអាហារសាមគ្គីជាមួយនឹងអ្នកសារព័ត៌មាននៅទូទាំងប្រទេស 75,000 នាក់នៅសាសនបត្តិកោះពេជ្រសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាចង់បានឲ្យសារព័ត៌មានជួយរិះគន់ស្ថាបនាទាំងកម្រិតគោលនយោបាយពិសេសគឺការអនុវត្តរបស់ស្ថាប័ននិងរបស់បុគ្គលិកត្រង់ចំណុចនេះសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ចង់បញ្ជាក់ថានៅក្នុងឋានៈជាអ្នកសារព័ត៌មានយើងមិនគ្រាន់តែធ្វើនិងចេះតែនិយាយទាំងដុលនោះទេអ្នកសារព័ត៌មានក៏ត្រូវយល់បើកឱកាសដើម្បីឲ្យអ្នកសារព័ត៌មានរបស់យើងអាចមានចំណែកចូលរួមយោបល់រហូតទៅដល់កម្រិតគោលនយោបាយហើយតាមដានត្រួតពិនិត្យមើលទៅលើការអនុវត្តក្របខ័ណ្ឌគោលនយោបាយនោះផងដែរនាយករដ្ឋមន្ត្រីដែលនាំនៅសន្តិភាពគ្រប់បែបយ៉ាងជូនកម្ពុជារូបនេះបានមានប្រសាសន៍បន្ថែមទៀតថាចំណុចនេះរិះគន់របស់អ្នកសារព័ត៌មានទាំងអស់វាអាចចូលរួមកែលម្អនៅស្ថានភាពទាំងឡាយដែលជាតម្រូវការរបស់ប្រជាពលរដ្ឋយើងទាំងមូលផងដែរសម្ដេចនាយកហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាចង់បានឲ្យសារព័ត៌មានជួយរិះគន់ស្ថាបនាទាំងកម្រិតគោលនយោបាយពិសេសគឺការអនុវត្តរបស់ស្ថាប័ននិងរបស់បុគ្គលចំណុចនេះខ្ញុំសូមបញ្ជាក់ថានៅក្នុងឋានៈជាអ្នកសារព័ត៌មានយើងមិនអាចក្រន់តែធ្វើទៅរឿងនិយាយគឺថាចេះតែនិយាយទៅដល់ទៅទីយើងក៏ត្រូវយល់យើងបើកឱកាសដើម្បីឲ្យអ្នកសារព័ត៌មានរបស់យើងអាចមានចំណែកជួយរួមចំណល់ទៅដល់កម្រិតគោលនយោបាយហើយតាមដានត្រួតពិនិត្យមើលទៅលើការអនុវត្តក្របខ័ណ្ឌគោលនយោបាយនោះចំណុចនេះវាអាចជួយរួមចំណែកដល់ការកែលម្អស្ថានភាពទាំងឡាយដែលជាតម្រូវការរបស់ប្រជាជនរបស់យើងផងដែរមិនមែនខ្ញុំនិយាយយ៉ាងដូចនេះដោយសារខ្ញុំមានបទពិសោធន៍ក្នុងការគ្រប់គ្រងប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានមានប្រសាសន៍បញ្ជាក់ដែរថារឿងរ៉ាវខ្លះដែលកើតឡើងតាមមូលដ្ឋានមិនបានដឹងដល់ថ្នាក់ដឹកនាំទេក្នុងន័យនេះយើងចង់ស្នើឲ្យព័ត៌មានធ្វើជាស្ពានចម្លងតែជៀសវាងព័ត៌មានពាក់ព័ន្ធទៅនឹងសន្តិសុខជាតិ